អូយងងៃបងប្អូននេះឲ្យចាយចាយមកអង្គុយនឹងគេចាអង្គុយស្ងប់ស្ងាត់នេះឯងមិនចាហើយសែតមែនចាមុខមុខសែតនេះមកសែតអូនឯងមើលនេះអាអាវីដេអូថតផឹកមិញនេះមានថ្ងៃចានេះនេះអាវីដេអូផឹកវីដេអូថតផឹកមិញខំថតចឹងងាប់ឥឡូវវាអត់ចេញសលេងថតឲ្យចាយផឹកមិញចាអឺនឹងថតវាអត់ចេញសលេងនេះឥឡូវអូហូផុសឲ្យតំណាងចាយចាយហើយឥឡូវអត់ចេញសលេងវាលឺសលេងចាអូអញក្រាំងហ្មងនិយាយថានិយាយទៅចាំយកខ្ញុំថតឡើងមកផឹកចង់យកមកនេះមកវីដេអូហេមិនចេះអត់ចេញសលេងអត់លឿនឥឡូវឡើងមួយណាឡើងមួយណាឡើងមួយទៀតមួយទៀតមួយទៀតនេះឥឡូវអញអ្នកថតឲ្យបងដឹងហីហាខុសប្រមាណដងនាំបានមកវីដេអូវេទនីចង់ងាប់ឥឡូវវាមិនទៅយើងទៅមកបងប្អូនមើលនេះអូយចាំខំថតថៃមិនចេះញ៉ាំចង់យកមកនិយាយទៅនេះបងប្អូនចង់និយាយថាអឺណែណែណែអានេះមួយទៀតនេះហោះអត់ចេញសលេងទៀតអត់លឿនទៀតអញ្ចឹងមិនអញ្ចឹងអញ្ចឹងមិនចាយមកសងប់ស្ងាត់នេះឯងស្ងប់ស្ងាត់យើងទៅចង់បោកទូរស័ព្ទនឹងចោលហ្មងអូយសាហាវហើយនេះនិយាយថាផលិតផលចង់និយាយថាខំខំថតផងខំប្រម៉ូតផងខំធ្វើវីដេអូផងឥឡូវវាអត់ចេញសលេងសែតបងនិយាយទៅធ្វើស៊ីចានិយាយធ្វើស៊ីហ្មងអូយមែនទេមើលអត់ចេញសលេងឲ្យមើលចុចចានេះបងប្អូនខ្ញុំមិនជេរអញ្ចឹងអញ្ចឹងតាមបាត់ចានេះឥឡូវសលេងស្ងំហ្វូលហ្មងថាណាមានមានអារម្មណ៍ធ្វើទៀតអូអត់លឺមែនសែតមកជីវិតតាជីវិតអ្នកលក់អនឡាញមកផកឲ្យចាយខំធ្វើវីដេអូមួយថ្ងៃហើយអត់លឺលីងនិយាយទៅថាចេះថាល្ងាចនឹងបាញ់ឲ្យតំណាងចាយចាយផុសឬមួយក៏យើងត្រូវផុសអញ្ចឹងទៅអ្វីដែលសំខាន់គឺនិយាយទៅវាអញ្ចឹងហ្មងឥឡូវគិតមើលថាណាអាណាមែនស្រួលទេណាថតវីដេអូម្ដងវេទនីណាក្តារថ្ងៃក្តៅនេះអានេះក្តារថ្ងៃក្តៅផកមាញ់ទំងត្រូវមកផ្លង់មកផ្លង់នាំត្រូវមកផ្លង់មកផ្លង់វេទនីនេះមិនមើលរូកឯងនៅមរូកក៏គាត់ផឹកមិញពេញទូរស័ព្ទឃើញហ៎បងប្អូនឃើញហ៎គាត់ហូបផឹកមិញពេញទូរស័ព្ទអូយសាហាវហ្មងនិយាយទៅដកកហ្មងខ្ញុំថាកូនកូនខ្ញុំណាចង់និយាយថាកូនកូនខ្ញុំរងចាំវីដេអូពីខ្ញុំខ្ញុំចង់និយាយអញ្ចឹងឥឡូវមកពីហាងពេជ្រវិញចង់និយាយថាមកពីហាងពេជ្រវិញថាផុសវីដេអូឲ្យកូនកូនខ្ញុំឥឡូវវីដេអូអត់ចាញ់ច្រៃអាសោវីដេអូតិចនាទីទៅម៉ែអើយសោ3 4នាទីអើយដល់កោហើយណប់ចិត្តអើយអាវ៉ាអាវ៉ាន់នេះខំប្រមូលចង់ងាប់ហើយអត់ចេញសំឡេងបងកូនមានម្ដាយកូនមានម្ដាយមកឲ្យម្ដាយថោបយកកម្លាំងមួយមកកូនបងប្អូនឯងនេះនិយាយពីផលិតផលថតផឹកមិញថតទាំងអស់តែអត់បាញ់ឲ្យតំណាងចាយចាយណាមួយទេមកកូនមានម្ដាយថោបកូនមួយសិនថោបកូនមួយសិនអើយថោបកូនជួយកម្លាំងមួយសិនថោបកូនជួយកម្លាំងថាមេថៃបានអត់ទលក់មួយម៉ាក់ថៃបានអត់ទលក់មួយម្ដាយឃើញហើយបងប្អូនអរគ្នារោស៊ីអារោស៊ីរងថ្ងៃអារោស៊ីបាយកូនបាយចៅអស់ហើយកូនណាចេះណាស់ចេះណាស់ចេះណាស់អើយនងអផៃខ្ញុំត្រូវឆ្នោត100លានដុល្លារនេះតែប៉ុណ្នេះនិយាយថានេះមកប្រណិបណៈខ្ញុំអត់ដែរទេលោកអើយលោកឃើញនឹកម្ដាយមែនលោកហ្នឹងហើយបងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនការពិតគឺខ្ញុំថតវីដេអូផឹកមិញថតវីដេអូផឹកមិញឡើង2 3វីដេអូមិនមែនប៉ុណ្ណឹងណាច្រើនទៀត2 3វីដេអូហើយខំថតតែមួយម្ដងម្ដងមិនមែនស្រួលទេដឹងស្រាប់ហើយវីដេអូហើយខ្ញុំថតកណ្ដាលថ្ងៃក្តៅថែងហ្មងមែនណាឥឡូវបងប្អូនឥឡូវអាណិតស្ត្រីមេម៉ាយជួយទិញខុសឡាស៊ីផងជួយទិញចែផងអាណិតចែចែហត់ប្រផឹកឯងអត់ទាន់បានមកវីដេអូឯងឥឡូវជួយទិញចែបងប្អូននេះអើយលោកហើយឥឡូវជួយទិញខ្លោស៊ីជួយទិញសារាយជួយទិញឡែផងមិនម៉ៃលក់ឡែមិនម៉ៃលក់ឡែប
ែខ្ញុំនិយាយទៅខ្ញុំសែនហ្មងមិនទាន់បានផុសមកវីដេអូឯងឥឡូវវីដេអូហ្នឹងជួយតិចមកតោះមកឈុត32ហ្មងដាក់មកឈុត32ទៅហ្មងបើអាហ្នឹងថតហាក់ឬសេរីទៀតអង្គុយយំហ្មងអញនិយាយទៅឈប់ថតឈប់អីហ្មងតោះមកឈុត32ដាក់មកបងប្អូនទាំងអស់គ្នាអូអត់មានអត់មានមាននេះឯងអត់មានសារាយសារាយលក់ផ្សេងមកមកឈុត32មានលេមានលេអឺលេនេះលៀបសខ្លះបងប្អូនទាំងអស់គ្នាឥឡូវនេះចាណាចាប់ដើមខ្លុំទៀតអើយខ្លុំទៀតហើយរៀងគេផងឥឡូវរៀងគេទួយចាតោះឥឡូវនេះមកឈុតនេះ32យើងមានអីគេខ្លះចង់នឹងឈុត32មានខាត់ស្បែក TV 1អឺ Colossic Shutan 1ហើយលៀបភ្លាមសភ្លាមអើមែនលៀបភ្លាមសភ្លាមសំទោសលៀបសខ្លាំងមួយចាហើយនឹងចាសក្រាប់អូហូយបងប្អូនទាំងអស់គ្នាអើយចានេះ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 តែនតែនតែនចានិយាយហួមទៅគឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាឈុតនេះគឺលក់ដាច់ខ្លាំងហើយសម្រាប់អ្នកដែលគាត់ចង់យកទៅលក់ក៏ដូចជាចូលជាតំណាងចាយចាយនឹងកុំភ្លេចឲ្យសោះបងប្អូនទាំងអស់គ្នាតោះចោះឈ្មោះឥឡូវនេះចោះឈ្មោះតាមតំណាងចាយចាយអូខេបងប្អូនចាចូលមែន live ផងឡាវីដេអូអាយចាំឈ្មោះមែនតើណាឆាវហើយយកទៅធ្វើវីដេអូតាអូខេឥឡូវបងប្អូនទាំងអស់គ្នាចាអ្នកដែលគាត់ចង់យកទៅលក់បន្តអូខេកុំភ្លេចតាក់ទងតំណាងចាយចាយខ្ញុំណាថ្ងៃហើយសម្រាប់អ្នកដែលគាត់អត់ចង់គាត់ដែរលក់សោះតែម្ដងអត់ចេះអសននិយាយទៅគេខមមិនមកខ្ញុំច្រើនមែនតើរឿងគាត់ថាគាត់អត់ចេះអសនចេះអីចឹងប៉ុន្តែគាត់ចង់លក់គាត់ចង់រកស៊ីអូខេក្រុមហ៊ុនតនាត្រីស្វាគមន៍ជានិច្ចប៉ុន្តែឥឡូវនេះដូចខ្ញុំប្រាំចឹងឆ្នាំ2023អត់ដូចឆ្នាំ2022ទេអូហូញាក់សាច់តែម្ដងបងប្អូនណាចាអ្វីដែលសំខាន់បងប្អូនអ្នកគ្នាអត់ចេះក៏លក់បានអត់ចេះក៏អាចចូលលក់បានអត់ស្អាតក៏អាចចូលលក់បានចាមិនបាច់ចាំថាបងប្អូនអើយមានស្បែកសសណាមកមានស្បែកសស្អាតស្រាប់មកលក់អីអត់ទេខ្ញុំយកអ្នកខ្មៅមកលក់ក៏បានដែរបងប្អូនអរគ្នាតោះឥឡូវសាក់ផលិតផលខ្ញុំសិនលៀបហើយចាំយកទៅលក់ក៏បានដែរអូខេតោះបងប្អូនអរគ្នាចង់បានផលិតផលឈុត32ដុល្លារតាក់ទងតំណាងចាយចាយខ្ញុំទាំងអស់គ្នាជាពិសេសចង់យកទៅលក់បន្តអូខេ inbox ចូល page ទាំងអស់គ្នាយេបាយបាយ